ចូលនឹកចាំពីក្រឹតវិន័យរបស់លោកម៉ូសេ ជាអ្នកបម្រើអញ ដែលអញបានបង្គាប់ដល់លោកនៅលើភ្នំហូរ៉េបសម្រាប់ពួកអ៊ីស្រាអែលទាំងអស់គ្នា គឺអស់ទាំងក្រឹតក្រមនិងបញ្ញត្តិច្បាប់ទាំងប៉ុន្មាននោះ។ ចូលផ្ទៀងត្រចៀកស្ដាប់ពាក្យសម្ដីនៃមនុស្សដែលមានប្រាជ្ញា ហើយចង់ចិត្តចំពោះតម្រិះរបស់អញចុះ ត្បិតបើឯងរក្សាទុកសេចក្តីនោះនៅក្នុងខ្លួន នោះសប្បាយហើយ គឺបើសេចក្តីនោះស្ថិតនៅជាប់នឹងបបូរមាត់ឯង អញនឹងសម្ដែងឲ្យឯងដឹងសេចក្តីនោះនៅថ្ងៃនេះហើយ ដើម្បីឲ្យឯងបានទុកចិត្តដល់ព្រះយេហូវ៉ា។ មើល ខ្ញុំរៀបនឹងមកឯអ្នករាល់គ្នា ជាគម្រប់ 3 លើកនេះហើយ ខ្ញុំក៏មិនអោយអ្នកណាព្រួយនឹងខ្ញុំទៀត ត្បិតខ្ញុំមិនរកចង់បានរបស់ទ្រព្យអ្នករាល់គ្នាទេ គឺរកតែខ្លួនអ្នករាល់គ្នាប៉ុណ្ណោះ។ ត្បិតមិនគួរឲ្យកូនចៅត្រូវប្រមូលទុកឲ្យឪពុកម្ដាយទេ គឺឪពុកម្ដាយទេតើដែលត្រូវប្រមូលទុកឲ្យកូនវិញ។ កូនដែលមានប្រាជ្ញារមែងស្ដាប់តាមដំបូន្មានរបស់ឪពុក តែមនុស្សចំអកមើលងាយមិនព្រមស្ដាប់តាមពាក្យបន្ទោសទេ។ មនុស្សនឹងបានសេចក្តីល្អដោយសារផលដែលកើតពីមាត់មក តែប្រលឹងរបស់មនុស្សក្បត់នឹងបានតែសេចក្តីច្រឡោតវិញ។ ចូលគោរពប្រតិបត្តិឪពុកម្ដាយ ហើយចូលស្រឡាញ់អ្នកជិតខាងដូចខ្លួនឯង។ ក្មេងរាល់គ្នាអើយ ចូលស្ដាប់បង្គាប់មាតាបិតាខ្លួនក្នុងព្រះអង្គម្ចាស់ ត្បិតធ្វើដូច្នោះទៅបានត្រូវ។ ចូលគោរពប្រតិបត្តិដល់មាតាបិតាខ្លួន នោះជាបញ្ញត្តិមុនដំបូងដែលជាប់មានទាំងសេចក្តីសន្យាផង ដើម្បីឲ្យឯងរាល់គ្នាបានសេចក្តីសុខ ហើយរស់នៅផែនដីជាយូរអង្វែងទៅ។